ក្របបីមួយក្បាលបានដើរឆ្លងផ្លូវត្រូវរថយន្តបុកបាក់ជើងហើយម្ចាស់ក្របបីមានការទទួលខុសត្រូវបានសងថ្លៃការខូចខាតទៅឲ្យម្ចាស់រថយន្តចំនួន800ដុល្លាររថយន្តម៉ាក់និសាន់ណាវ៉ារ៉ាមួយគ្រឿងបានបើកបរក្នុងល្បឿនលឿនបុកក្របបីញីមួយក្បាលក្នុងចំណោមក្របបីមួយហ្វូងបណ្ដាលឲ្យបាក់ជើងហើយម្ចាស់ក្របីចេញមកទទួលខុសត្រូវដោះស្រាយសំណងការខូចខាតចំនួន800ដុល្លារទៅឲ្យម្ចាស់រថយន្តហេតុការណ៍គ្រោះថ្នាក់នេះបានកើតឡើងកាលពេលវេលាម៉ោង 4:40 នាទីរសៀលថ្ងៃទី21ខែឧសភាឆ្នាំ2024នៅតាមបណ្ដោយផ្លូវឱកាសខ្ញុំក្នុងសង្កាត់ខ្មួយខណ្ឌសែនសុខរាជធានីភ្នំពេញរថយន្តដែលបុកក្របីទទួលបានសំណងម៉ាក់និសាន់ណាវ៉ារ៉ាពណ៌ខ្មៅពាក់ស្លាកលេខភ្នំពេញបើកបរដោយបុរសម្នាក់បើតាមសាក្សីបានឲ្យដឹងថានៅមុនពេលកាត់ហេតុគេឃើញរថយន្តមួយគ្រឿងខាងលើបានធ្វើដំណើរក្នុងទិសដៅពីកើតតលិចដោយល្បឿនលឿនខណៈពេលមកដល់កន្លែងកាត់ហេតុក៏បានជ្រុលទៅបុកក្របីញីមួយក្បាលក្នុងចំណោមក្របីមួយហ្វូងបានដើរឆ្លងកាត់ផ្លូវក្រោយគេពេញទំហឹងបណ្ដាលឲ្យក្របីបាក់ជើងដើរលែងរួចហើយរថយន្តបានរងការខូចខាតធ្ងន់ធ្ងរបន្ទាប់ពីកើតហេតុម្ចាស់ក្របីចេញមុខមកសម្របសម្រួលដោយម្ចាស់រថយន្តទារថ្លៃខូចខាតចំនួន2000ដុល្លារហើយម្ចាស់ក្របីមានលទ្ធភាពត្រឹមតែ800ដុល្លារមុនដំបូងខាងរថយន្តពុំព្រមទទួលនោះទេតែក្រោយមកសមត្ថកិច្ចមូលដ្ឋានបានចុះមកដល់បានជួយសម្របសម្រួលម្ចាស់រថយន្តក៏យល់ព្រមទទួលយកនោះចាត់ទុកជាសំណាងដែលម្ចាស់ក្របីចេញមកទទួលខុសត្រូវកន្លងមកគ្រោះថ្នាក់ជាច្រើនដែលបង្កឲ្យសត្វគោក្របីដែលម្ចាស់លែងដើរពេញផ្លូវហើយម្ចាស់កិច្ចបាត់មិនទទួលខុសត្រូវឡើយចំណែកលើកនេះបានសំណង800ដុល្លារស្ទើរស្មើតម្លៃក្របីទាំងមូលទៅហើយវ៉ាហ្វា178វេទិកាកំសាន្តដ៏បំផុតប្រចាំតំបន់អាស៊ីមានហ្គេមជាង500ជម្រើសផ្សេងគ្នាក្នុងកិច្ចនៃតែមួយក្រុមតែមួយដុល្លារប៉ុណ្ណោះកំសាន្តបាន24ម៉ោងគ្រប់ពេលវេលាគ្រប់ទីកន្លែងប្រាក់រង្វាន់ប្រចាំថ្ងៃដល់688ដុល្លារបើសងវិញប្រចាំថ្ងៃគ្មានដែនកំណត់0.5%ទទួលបានបន្ទុកដូររង្វាន់ជាច្រើនសិទ្ធិធំអ្វីទាំងនេះបើជូន Fafa 178ប៉ុណ្ណោះ Fafa 178